ចែកដល់ផ្ទះឡើយ នេះបងប្អូននេះអុកមូនពិសេសហ៎បាទក្រុមហ៊ុនជីសដានេះខាងអូនស៊ុយគាត់យកមកប្រើ ចាក់បាយរ៉ាល់ នៅខាងអារ៉ាល់ណាបាទឆ្នាំនេះគាត់ធ្វើប៉ុន្មានដើមដូចទាំងអស់ ទង40000 50000ដដែល បាទ4 50000ដើមហើយអុកមូនគាត់ចុះស្វាយនេះប្រហែលអាយុប៉ុន្មានឆ្នាំ ខែ9 10ឆ្នាំគ្រូ 9 9ឆ្នាំ10ឆ្នាំ បាទ ហើយឥឡូវនេះគិតចាក់មួយដបនេះចាក់ប៉ុន្មានដើម ចាក់25ដើម 25ណា បាទវា បាទ គិតទៅវា20 cc បាទ25ដើមឥឡូវយើងកំណត់យើងចាក់មកមួយដើមនេះប្រហែល cc 20គ្រូ ព្រោះជាទូទៅយើងធ្វើច្រើនអញ្ចឹងយើងអត់អត់ចឹងទេអានេះគ្រាន់តែខ្ញុំធ្វើ បង្ហាញ ឲ្យបង្ហាញទៅដល់បងប្អូនទេអញ្ចឹងយើងកំណត់តែមួយដើមនេះឯងបើជាទូទៅគេដាក់ stand 1000លីត្រ 1000 បាទ1000លីត្រអឺអូនឯងដាក់4ដប 4ដប បាទត្រូវអញ្ចឹងហើយទៅស្រោចទៅអញ្ចឹងបានន័យថាមួយដបនេះ25ដើមណា បាទយើងដាក់ បាទណាអ៊ុយអានេះបាន cc លើសលើសអានោះ30ហើយ30ជាង ណាលើសណាឡើងនិយាយគ្នាមិញអូលើស30 ដាក់20គ្រូត្រូវនឹងវិញ 20ត្រូវអញ្ចឹងអឺមួយដើមយើងដាក់ 20cc ចុះបាទព្រោះអីអឺស្វាយនេះអាយុ9 9ឆ្នាំ10ឆ្នាំហើយអញ្ចឹងមួយដើមនេះយើងដាក់ 20cc ចាំ បាទជំរាបសួរបងប្អូនប្រជាកសិករទាំងអស់បាទហ្នឹងហើយថ្ងៃនេះខ្ញុំចង់មកបង្ហាញរបៀបរបបក្នុងការចាក់អុកម៉ូនបាទតើយើងចាក់យ៉ាងម៉េចដើម្បីឲ្យស្វាយហ្នឹងស៊ីអុកម៉ូនពេញលេញហើយតើធ្វើយ៉ាងម៉េចថ្ងៃនេះមានពិសេសណាស់ដោយសារបានចូលរួមការចូលរួមចំណែកខាងប្អូនស៊ុយបាទប្អូនស៊ុយចូលរួមសហការក្នុងការបង្ហាញទៅដល់បងប្អូនទាំងអស់ដែលធ្វើស្វាយកែលមៀតខុសត្រូវមិនអញ្ចឹងហ៎ បាទ បាទអញ្ចឹងយើងចង់ដឹងថាតើយើងអឺត្រូវកាយជាទូទៅដែលខ្ញុំចុះទៅតាមចកា បាទ មិនអញ្ចឹងហ៎ បាទ ខ្ញុំឃើញគេកាយអំពេងបាទ ហ្នឹងហើយ កាយអំពេងកាយទៅឡើងដាច់ឬស្បៃដោយប្អូនស៊ុយមិញនិយាយថាចំចំណែកស្វាយរបស់ប្អូនប្អូននេះអញ្ចឹងតិចទៀតប្អូននឹងរៀបរាប់តាមលំដាប់ដោយអញ្ចឹងថ្ងៃនេះខ្ញុំចង់បញ្ជាក់ទៅបងប្អូនតិចថាថ្ងៃនេះថ្ងៃទីប្រហែល10ប្រហែលណា 11គ្រូ បាទថ្ងៃនេះថ្ងៃទី11បាទខែ5ឆ្នាំ2025មិនអញ្ចឹងហ៎ ហ្នឹងហើយ ថ្ងៃទី11ខែ5ឆ្នាំ2025បាទខ្ញុំចុះមកដល់ខាងអារ៉ាល់ចការបងប្អូនស៊ុយ បាទ អញ្ចឹងហ្នឹងហើយហើយអឺទីទៀតខ្ញុំនឹងសួរនាំគាត់បន្ថែមពាក់ព័ន្ធនឹងការចាក់អុកម៉ូនបែបណាដើម្បីចាក់ទៅឲ្យស្វាយវាស៊ីបានពេញលេញមិនអញ្ចឹងតើស្វាយរយៈពេលចាក់អុកម៉ូនឲ្យប្រហែលថ្ងៃវាស៊ីហើយតើយើងចាក់មួយដើមប្រហែលនៅស្វាយអាយុប្រហែលអញ្ចឹងចាំតិចទៀតខ្ញុំសួរនាំគាត់ទៅតាមហ្នឹងបាទជំរាបសួរអូនបាទហ្នឹងហើយអរគុណអូនបានចូលរួមសហការថ្ងៃនេះខ្ញុំចង់ឲ្យអូនជួយ បាទ បង្ហាញទៅដល់ជាពិសេសដែលកន្លងមកខ្ញុំអ្នកកាន់ទីផ្សារខ្ញុំដឹងខ្ញុំដឹងថាមានបងប្អូនខ្លះក៏គាត់ចេះហើយអ្នកខ្លះក៏គាត់តែងទៅសួរខ្ញុំថាធ្វើម៉េចអីម៉េចពាក់ព័ន្ធនឹងការអាចាក់អុកមុនបាទថ្ងៃនេះក្រុមហ៊ុនជីសូដាយើងនេះបាទអុកមុនពិសេសរបស់ក្រុមហ៊ុនជីសូដាដែលយើងចុះមកដល់អារ៉ាល់នេះអញ្ចឹងឥឡូវយើងសួរនាំគាត់បន្តិចទៅបាទនេះជាអុកមុនពិសេសបាទមានសួរអូនហ្នឹងហើយអូនចេះចង់ថ្ងៃនេះចូលមកដល់នេះខ្ញុំចង់ឲ្យអូនជួយណែនាំឈ្មោះនិងទីតាំងសិនមកបាទ បាទខ្ញុំឈ្មោះស៊ុយធ្វើស្វាយនៅប៉ែកខាងអារ៉ាល់ឃុំរស្មី បាទ នៅនៅភូមិណាក់ត្រាយ ភូមិណាត្រាយអញ្ចឹងណាខាងអារ៉ាល់បាទ ឃុំរស្មី បាទ បាទ អញ្ចឹងហ្នឹងហើយបងអូនអឺស្វាយដែលបងអូនចូលឆ្នាំនេះបងអូនធ្វើប្រហែលដើមណា ធ្វើខ្ទង់40000ដើមជាង 40000ដើមជាងណាបាទហ្នឹងហើយអរគុណអូយធ្វើច្រើនណាស់40000ដើមហើយស្វាយនេះអាយុប្រហែលប៉ុន្មានឆ្នាំហ៎ 9ឆ្នាំជាង10ឆ្នាំ 9ឆ្នាំ10ឆ្នាំ បាទ អញ្ចឹងឥឡូវចេះបងអូនចង់ចេះខ្ញុំចង់ឲ្យបងអូនជួយណែនាំក៏ដូចជាបង្ហាញ បាទ ទៅដល់បងប្អូនវិជាកសិករផ្សេងដែលគាត់ចង់ធ្វើស្វាយកែលមៀតខុសដៅរដូវថ្មីឆ្នាំ2025ហ្នឹងបាទតើយើងវគ្គដំបូងតើយើងពេលដែលយើងបញ្ចេញត្រួយហ្នឹងបាទបញ្ចេញត្រួយតើត្រួយប្រវែងម៉ានដើម្បីឲ្យយើងចាក់អុកម៉ូនដើម្បីឲ្យស្វាយហ្នឹងស៊ីអុកម៉ូនពេញលេញ ជា បាទ ហ្នឹងលោកគ្រូជាទូទៅបើយើងបញ្ចេញត្រួយបើសិនជាយើងដើរយើងវិភាគមើលដែរពេលណាដែលត្រួយយើងចាប់ផ្ដើមបែកមាត់ចាប់មើលទៅចេញដែរអាចថា60%ចេញបានមកប្រហែលថា2ថ្នាំងដែរចុះ បាទតិចតិច ចឹង ហ្នឹង ហ្នឹងហើយតិចតិចទៅយើងមើលដើមមើលនិយាយរួមយើងមើលសង្កេត បាទ មើលច្រើនដើមទៅអ បាទ ត់អីទេពេលដែលវាចេញប៉ុណ្ណឹងយើងចាប់ផ្ដើមរៀបចំអរម៉ូនត្រៀមទុកឲ្យហើយណាក៏ បាទ ពេលដែលវាចេញស្លឹកមកជា5 6ប៉ុនប៉ុនអាស្លឹកប៉ុនមកគ្រាប់ បាទ អាហ្នឹងយើងចាប់ អញ្ចឹងយើងនិយាយប៉ុណ្នេះមក ហ្នឹងហើយ ណា ប៉ុណ្ណឹងបង បាទនេះបងប្អូននេះស្លឹកស្លឹកប៉ុណ្ណឹងយើងអាចអឺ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 ចាក់អរម៉ូនបានហើយ បាទ បាទកុំឲ្យទុកស្លឹកវែងវែងពេក បាទពួក កាលណាស្លឹកវាដល់ថ្នាក់អឺ នេះដាក់ ខៀវចេះដល់នេះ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  ដល់ខៀវ នេះស្លឹកដល់ប៉ុណ្នេះវាមិនដែរស្លឹកប៉ុណ្ណឹង វាអាចស៊ីអរម៉ូនអត់ទាន់លោកគ្រូ បាទ វាមិនអរម៉ូនធ្វើការធ្វើអីទៅវាយូរថ្ងៃ បាទបាទ ព្រោះអរម៉ូនយើងចាក់ភាគច្រើនមួយអាទិត្យទៅ10ថ្ងៃបានវាចាប់ដើម បាទ ស៊ី បាទ OK អញ្ចឹងថ្ងៃនេះខ្ញុំចេះឥឡូវខ្ញុំសូមបញ្ជាក់បន្ថែមសង្កត់បន្ថែមយូកាគាត់ស្ដាប់អត់ទាន់ណា បាទ អឺជាទូទៅបងអូនគាត់ចង់និយាយប្រាប់ថាកាលណាតែយើងបាញ់បញ្ចេញត្រួយយើងតែងមិននេះតែងមិនដូចគាត់តលាចេះហើយចាប់ផ្ដើមបញ្ចេញត្រួយយើងដើរមើល យើងសង្កេត ការសង្កេតមើលកាលណាឃើញត្រួយវាចាប់ផ្ដើម បែក លើសពី60%ចេញមកច្រើនហើយវាបែកមាត់ចាបមក បាទ ខ្លីៗហ្នឹងយើងត្រៀម បាទ ត្រៀមដល់ណាក់ត្រួយបានប៉ុណ្្នឹងប៉ុណ្នេះគឺបងប្អូនអាចចាក់អុកមនបានហើយបាទក៏ប៉ុន្តែបើបងប្អូនខ្លះគាត់អាចទុកដល់ត្រួយនោះឡើងឡើងពណ៌ឡើងឡើងចង់ប្រែទៅខៀវហ៎ បាទ បាទត្រួយបែបហ្នឹងគឺអឺចាក់អុកមនទៅស្វាយហ្នឹងស៊ីអុកមនអត់តាន់ទេ ស៊ីអត់ បាទ គ្រូ ព្រោះអីដូចបងប្អូនបានបញ្ជាក់មិញអុកមនចាក់ភ្លាមមិនមែនស៊ីភ្លាមទេយ៉ាងហោចណាស់ក៏មួយអាទិត្យទៅ10ថ្ងៃដែរបានអុកមនចាប់ដើមធ្វើការអញ្ចឹងវាធ្វើឲ្យត្រួយហ្នឹងផុតបាត់ហើយទៅខៀវបាត់ហើយខៀវកាលណាត្រួយខៀវ វាភាគរយមក បាទ អាចនឹងត្រួយច្រើន បាទត្រួយខៀវអញ្ចឹងស្វាយហ្នឹងស៊ីអត់មុងអុកមនអត់បានពេញលេញទេដល់ពេលអុកមនអត់បានពេញលេញដល់ថ្ងៃយើងបាញ់បញ្ចេញចេញមកត្រួយទៀត បាទនឹងអាច អាហ្នឹងហើយជាជា បញ្ហា ជារឿងដែលបញ្ហាដែលកសិករហ្នឹងថា ប្រយ័ត្ន អេអុកមនខ្ញុំល្អចុះហេតុអីបានធ្វើទៅបាញ់ទៅវាចេញមកត្រួយដោយសារអីដោយសារតែអុកមនល្អហើយ បាទ ប៉ុន្តែថ្ងៃដែលយើងធ្វើធ្វើអត់បានត្រឹមត្រូវ បាទនៅតាម អត់បាននៅអត់តាមចែកទេសដល់ធ្វើទៅវាហួសហួសទៅស្វាយអត់បានស៊ីអុកមនពេញលេញដល់អុកមកស៊ីអត់បានអត់បានស៊ីអុកមនពេញលេញវាស៊ីស្ទើរដល់យើងបាញ់ទៅវាចេញត្រួយទៀតវាបិទជាតិអសុរអត់បាន ហ្នឹងហើយ ហ្នឹងហើយបងប្អូនថ្ងៃនេះខ្ញុំចង់បង្ហាញបងប្អូននេះអឺផលិតផលអឺអរម៉ូនពិសេសរបស់យើងនេះបានចុះមកដល់ហើយបងប្អូនចាប់ផ្ដើមយកធ្វើទាំងអស់ក្នុងស្វាយ40000ជាងដើមនេះគាត់ចាប់ផ្ដើមយកអរម៉ូនពិសេសយើងប្រើទាំងអស់បាទអញ្ចឹងយើងតាមដានទាំងអស់គ្នានេះថ្ងៃនេះគាត់ចាប់ផ្ដើមចាក់បាទហើយជាពិសេសឥឡូវចង់បង្ហាញពាក់ព័ន្ធនឹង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 រឹសបាទ បើចង់និយាយថាបងប្អូនបើសិនជាយើងអាចយើងកុំកាប់វាជ្រៅនិយាយរួមបើសិនជាអាចយើងកាយតែសម្រាមដែលវិញជុំចេញទៅ បាទ ពេលកាលណាខូចឬ ស្បៃ វា បាទ វាធ្វើឲ្យអន់ដើមហើយស៊ីអរម៉ូនវាអត់អត់ជ្រាបណា បាទបានពេញលេញ បើខ្ញុំពិសោធន៍មើល2ឆ្នាំហើយដល់ផ្សារខ្ញុំធ្វើ បាទ កាប់អាហ្នឹងទៅវារឿងអន់ដើមហើយវា អន់ដើម និយាយរួមទៅវាអន់ហ្មងកាលណាតែខូចឬស្បៃវាវាអន់អញ្ចឹង បាទ យើងសុខចិត្តកាយទៅសម្រាមចេញយើងចាក់ល្អជាងពេលដែល បាទ ធ្វើជីយើងសុខចិត្តធ្វើឆ្ងាយតិចមកព្រោះអត់អីទេ បាទ ប៉ុន្តែជីខ្ញុំភាគច្រើនខ្ញុំស្រោចនៅនឹងដូចគ្នា បាទ ប៉ុន្តែខ្ញុំ ដូចគ្នា ធ្វើសម្គាល់ទៅគឺល្អ បាទ ល្អជាងឲ្យយើងកាប់ឲ្យខូចឬ បាទ ហើយចាក់អរម៉ូនក៏វាស៊ីលឿនដែរព្រោះ បាទ ទីមួយឬស្បៃវានៅនឹង នៅបាទ បាទហើយបងប្អូនសាកមិនជឿសាកពិសោធន៍មើលទៅព្រោះខ្ញុំធ្លាប់ធ្វើឆ្លងកាត់យូរដែរបើតែខ្ញុំក្មេងមែនប៉ុន្តែខ្ញុំធ្វើស្វាយតាំងពីនៅកំឡោះហ៎ គេនិយាយរួមទៅយើងទៅប្រាប់គេចាស់ចាស់គេអត់ជឿទេ អត់ជឿ ប៉ុន្តែខ្ញុំ ទេសាអាយុ បទពិសោធន៍ខ្ញុំច្រើនហើយ បាទ ព្រោះខ្ញុំធ្វើស្វាយតាំងពីនិយាយរួមមុនកូវីដកូវីដក៏ធ្វើនិយាយរួមធ្វើរហូត បាទ ប៉ុន្តែគាត់ណាខ្ញុំពិសោធន៍មើលឥឡូវវាកាលណាកាប់ទៅវាអាចខូចឬស្បែកវានិយាយរួមតែកាលយើងកាយកាប់ជ្រៅមកទឹកអីជាងអីដល់ខូចឬស្បែកលោកគ្រូ បាទ ពេលដែលយើងអត់កាប់វាយើងវាស៊ីលឿននិយាយរួមទៅស៊ីពេញលេញ បាទ ប៉ុន្តែបើយើងកាប់គឺខូចអន់ដើម OK ហ្នឹងហើយ អរគុណអរគុណ បាទ ឥឡូវចេះខ្ញុំក៏ចង់ចូលរួមចំណែកតិចក្នុងការបញ្ជាក់អានេះគេថាសង្យើងបន្ថែមណា បាទ បន្ថែមសកត់ថាបងអូនគាត់ចង់និយាយថាស្វាយជាទូទៅខ្ញុំដើរជួបស្វាយចកាគេខ្ញុំថាអូនមិនអត់មានធ្វើអំពែងអញ្ចឹងមិនបានស្វាយគ្រាន់តែយកអាស្លឹកឈើគ្រប់គ្រប់កាយកាយអញ្ចឹងគាត់ថាអត់ទេព្រោះកាលណាស្វាយកាលណាយើងកាយជ្រៅទៅវាដាច់ឬស្បៃអស់ បាទ បើដាច់ឬស្បៃទៅយើងចាក់ជីឬចាក់អុកមុនវាអត់ស្រូបបានពេញលេញទេមិនអញ្ចឹងហ៎ ខូចឬស្បែក បាទខូចឬស្បៃហ្នឹងធ្វើឲ្យដើមដើមស្វាយយើងចាប់ផ្ដើមអន់ព្រោះវាដាច់ឬស្បៃអញ្ចឹង តែវានេះមកទៀតគ្រូមើលពេលកាប់ហើយមើលតែវាឡើងអាឬស្បែកមកវិញ បាទ មិនងាយទេ យូរហ្នឹង បាទ ហើយអញ្ចឹងយើងចាក់ជីនិងចាក់អុកមុនទៅដើម្បីឲ្យវាស្រូបបានលឿនគឺដរាបណាឬស្បៃវានៅវាស្រូបបានលឿន បាទ បាទបើយើងកាប់ដាច់តម្រាំតែឬស្បៃវារត់ឡើងមកវិញវាយូរណាស់អញ្ចឹងជីអុកមុនហ្នឹងវាផុតអាលីអស់ហើយ ចឹងអត់ទេចឹងបងអូនបង្ហាញកន្លែងនេះក៏ជាជាជាការថា បាទ ជាការចូលរួមចំណែកមួយល្អណាស់បាទដើម្បីការតាមដានឥឡូវគាត់ធ្វើ2ឆ្នាំហើយបាទ2ឆ្នាំនេះគឺគាត់ធ្វើនេះដោយសារអីពាក់ព័ន្ធការគាត់កាយពីមុនគាត់កាយចឹងដែរកាយទៅឃើញដើមអន់តើឥឡូវគាត់លែងកាយគាត់អាកាយសម្រាមតិចតិចទៅឲ្យឬស្បៃនៅគាត់ចាក់ជីចាក់អុកម៉ូនតែម្ដង ស្រូបលឿន បាទនេះគឺជាចំណុចពិសេសដែរណានេះការចង់បង្ហាញទៅបាទកុំឲ្យបងប្អូនខុស ធ្វើតាមខ្លះក៏បាន បាទ ធ្វើក៏បានដែរប៉ុន្តែបើបងប្អូនពាក្យខ្លួនឯងទៅអាហ្នឹង បាទ ជារឿងព្រោះយើងបានខ្ញុំបានតែផ្សោតហើយឲ្យខ្លួនឯងហើយ បាទ ឲ្យ បាទ ប៉ុន្តែបើបងប្អូនផ្សោតមើលទៅថាពេលដែលកាប់ហើយនឹងអត់កាប់ណាល្អជាង បាទបាទ យើងសាកដាក់ទៅ ហ្នឹងហើយអរគុណអរគុណថ្ងៃនេះបានបង្ហាញតោះយើងយើងយើងស្រោចមើលស្រោចស្រោចណាណាបងប្អូនស្រោចប៉ុណ្្នឹងមកយើងមិនបាច់ចាំកាយអីទេបាទណាស្រោចប៉ុណ្្នឹងមកបាទ បើយើងកាយឬស្បៃវា បាទ តូចយ៉ាប់តិចហើយ បាទកាយឬស្បៃទៅវាអស់អានេះនៅឬស្បៃណាចាក់ទៅវាបាន ចាក់ ជីពេញ បា បាទ យនៅហ្នឹងហ្មងឬវា បាទហ្នឹងហើយ អាហ្នឹងវាបើលឿនព្រោះ បើ ទី1ឬស្វាយអាឬធំធំយើងមិនគិតទេព្រោះ បាទ ឬធំវាសម្រាប់ដើមមកសម្រតម្រងដើមឯតែ បាទ ឬតែស៊ីគឺឬស្បៃហ្នឹងហ្មង ស៊ីដែលឬស្បៃហ្នឹងណា ហើយ ដល់ វា យើងបាទ ទ្របអាហារគឺឬស្បៃវាតូចៗហ្នឹងគ្រូហ្នឹង ហ្នឹងហើយដល់យើងកាយឬស្បៃអស់វាអត់ខូច ដើ ដើម មហ្នឹង អញ្ចឹងអូនឯងធ្វើចេះត្រូវដល់ពេលយើងចាក់ជីចាក់អី បាទ យើងយកអាមែកឈើងាប់ងាប់ក្រោបពីលើមក និយាយ ឲ្យត្រជាក់ រួមវានៅសំណើមហ្នឹង បាទនៅសំណើម ហើយ ត្រជាក់ វាបើបានរហូតគ្រូ ហើយ តែកាលណាយើងកាយវាពេកវាមិនថ្ងៃពលឺថ្ងៃ បាទ មកវាឆាប់និយាយរួមវាឆាប់ដីឆាប់រឹងឆាប់ខូចដី អរគុណអរគុណ បាទ ចឹងថ្ងៃនេះអត់មានអីច្រើនទេខ្ញុំក៏ចង់បញ្ជាក់ទៅដល់ចង់ប្រាប់ទៅដល់បងប្អូនដែលនៅស្រុកអារ៉ាល់ បាទ បាទនៅស្រុកអារ៉ាល់នេះអាចមកទិញជីសូដាពីកន្លែងតូបគាត់ចុះព្រោះគាត់ពីមុនជាអ្នកធ្វើស្វាយទេរហូតដល់ក្លាយទៅជាអ្នកផ្ដាច់ស្រុកបាទគាត់កាត់ស្តុកមក50កេសដើម្បីផ្ដាច់ស្រុកបាទនៅស្រុកអារ៉ាល់ហ្នឹងអញ្ចឹងបងប្អូនដែលនៅចិត្តចិត្តហ្នឹងបើបានឮឃើញបានឃើញវីដេអូហ្នឹងហើយសូមមកទិញមកបាទគាត់លក់អត់មានឲ្យលើសតម្លៃគឺតម្លៃ តម្លៃកំពុង ក្រុមហ៊ុនជីសូដាដាក់នៅនឹងដបហើយស្មើអត់មានលើសមានអីទេណាអញ្ចឹងបងប្អូនអាចមកទិញពីគាត់បានយើងមិនបាច់ចាំខលទៅរកក្រុមហ៊ុនផ្ញើនាំយូរទេ បាទ មកទិញតាអូនមកបានហើយ នៅជិតៗហ្នឹងអាចដឹកបានមកប៉មកស្រុកអា បាទ រ៉ាល់អី ហ្នឹងហើយមកស្រុកអារ៉ាល់គាត់អាចដឹកបានព្រោះគាត់ផ្ដាច់ស្រុកហើយគាត់អាចដឹកឲ្យបានណាបាទហើយចេះបើអាចទេអូនឯងប្រកាសលេខទូរស័ព្ទរបស់អូនឯងមួយទៅ ខ្ញុំមានលេខទូរស័ព្ទ0 81 85 95 63អាចតាក់តំណតំណងមកខ្ញុំបានហើយអាចដឹកជូនបាទស្រុកអារ៉ាល់ហ្នឹង លេខម៉ានម្ដងទៀតម្ដងទៀតកុំយក 081 បាទ 85 95 63 បាទ ហើយអាចអ្នកចម្ងល់អីរឿងស្វ័យអាចឆាត់ឬតែមកសួរបាន បាទហ្នឹងហើយណាអាចអាចចម្ងល់អីអាចសួរគាត់បានណាគាត់នៅកាងផ្ដាច់ស្រុកនេះហើយអាចចំណែកបើចង់តាក់ទងមកបច្ចេកទេសខ្ញុំក៏បានដែរបាទលេខទូរស័ព្ទខ្ញុំបងប្អូនដឹងហើយខ្ញុំឈ្មោះឈុនឆាយហ្នឹងនិយាយរួមឃើញណាឃើញនៅក្នុងក្រុមហ៊ុនផងឃើញនឹងខ្ញុំដាក់នឹងនឹង profile ខ្ញុំនឹងហើយណាបច្ចេកទេសអាចមកខ្ញុំ ហ្នឹង តែបើពាក់ព័ន្ធអ្នកនៅស្រុកចង់ទិញចង់ដូរអាចតាក់ទងទៅរកគាត់ចុះបាទអញ្ចឹងអរគុណណាអូនណាអរគុណច្រើនបាទអរគុណអរគុណណា